អានិសង្សនៃការធ្វើទាន5យ៉ាងនៅក្នុងបេដកលេខ37ព្រះបរមសាស្តាត្រាស់ថាមនាលភិក្ខុទាំងឡាយអានិសង្សក្នុងទាននេះមាន5យ៉ាងហើយអានិសង្សទាំងនេះរមែងកើតមានដល់ទាយុទាយិកាដែលបានបរិច្ចាគជាទានទៅជាកម្លាំងនៃទ្រព្យធនដែលខ្លួនមានតើអានិសង្ស5យ៉ាងនោះដូចម្តេចខ្លះមនាលភិក្ខុទាំងឡាយអានិសង្សទាន5យ៉ាងនោះគឺជាទីស្រឡាញ់ជាទីគាប់ចិត្តជនច្រើនមួយពួកសប្បុរសអ្នកស្ងប់រងាប់គប់រោគមួយមានកិត្តិស័ព្ទដ៏ពិរោះខ្ទរខ្ចាយទៅមួយមិនបានប្រះចាកធัวរបស់គ្រហស្ថមួយលុះបែកធ្លាយរូបកាយទៅរមែងកើតក្នុងសុគតិសួគ៌ទេវលោកមួយមនាលភិក្ខុទាំងឡាយអានិសង្សក្នុងទានមានប្រកបក្នុងលោកដោយពុទ្ធគាថាសម្ដែងថាបុគ្គលកាលឲ្យទានរមែងជាទីស្រឡាញ់នៃជនជាច្រើនជាអ្នកអនុគលគឺដើរទៅតាមធัวរបស់ពួកសប្បុរសពួកព្រហ្មចារីដែលជាអ្នកសង្រួមមានចិត្តស្ងប់រងាប់ហើយសពកាល